ទស្សនីយកម្មជនជាតិខ្មែរគោរពសមាជិកសហភាពនៃសហភាពប៉ាគីស្ថាននៅថ្ងៃអាទិត្យទី3ខែមីនាឆ្នាំ2024បានបដឆ្នោតជ្រើសរើសលោកសេបាសារីបខ្លាចជានាយរដ្ឋមន្ត្រីថ្មីនៃប្រទេសហើយនេះក៏ជាលើកទី2ផងដែរសម្រាប់រូបលោកដែលបានកាន់ដឹកនាំគំពូនេះ សមអាច័ក្សភិយានៃសភាជាតិប៉ាគីស្ថាននៅថ្ងៃអាទិត្យទី3ខែមីនីនេះបានបោះឆ្នោតជ្រើសរើសលោកសេបាស្ទារីបជានាយរដ្ឋមន្ត្រីថ្មីរបស់ប្រទេសនិងជាលើកទី2ដែលលោកបានកាន់តំណែងគំពូមួយនេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រ បាទតាមប្រធានសភាជីកប៉ាគីស្ថានលោកអាយ៉ាសាឌីកលោកសេបាសារីបទទួលបានសម្លេងគាំទ្រពីសមាជិកសភា201រូបដោយយកឈ្នះលោកប្រជែងរបស់លោកគឺលោកអូម៉ាអាយុមដែលទទួលបានសម្លេងគាំទ្រ92លោកសារីបត្រកាសម្លេងគាំទ្រចាំបាច់169ដើម្បីទទួលបានសម្លេងគាំទ្រភាគច្រើន បន្ទាប់ប្រំពេចជាមួយគ្នាសម្ព័ន្ធមិត្តរបស់លោកអតិតតនយោរដ្ឋមន្ត្រីអ៊ីមរ៉ាមខាន់នៅក្នុងសាភ ীয় ជាតិប៉ាគីស្ថានបាននាំគ្នាស្រែកប្រឆាំងនឹងការបោះឆ្នោតតែងតាំងលោកសារិបនិងចោទប្រកាន់ថាការបោះឆ្នោតសកលការ២ខែកុម្ភៈកន្លងទៅត្រូវបានលួចបន្លំលោកសារិបមាន나យុ72ឆ្នាំក៏ធ្លាប់បានកាន់តំណែងជានយោរដ្ឋមន្ត្រីប៉ាគីស្ថានផងដែរកាលពីឆ្នាំ2022ដល់ខែសីហាឆ្នាំ2023កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា